អូនសួស្ដីអូនចាជំរាបសួរអូនជំរាបសួរហើយអូនចែខលមកអូនបាសល្អមួយស្លាយសំរុំមកអូនរៀបចំទុកឲ្យចាយនៅចាំមកចាំសាយចាឯណាទៅអូនអូអញ្ចឹងអូនណាចានេះអូស្អាតមែនខ្ញុំឃើញទៅក្នុងរូបភាពបងប្អូនចានេះរុំស្កុតណាអូនណាដោយសារបាសថ្មីបាទខ្លាច់ចូលដីចូលអីចាដោយសារតែបាសថ្មីហើយអូននឹងមានប្រអប់គេអត់ចាមានប្រអប់អូនណាគាត់តែចង់ឲ្យខ្ញុំមើលផ្ទាល់ភ្នែកគាត់យកចេញពីប្រអប់ឲ្យហើយចាខ្ញុំខលមកតាក់ទងគាត់ថាខ្ញុំចង់បានបាសតម្លៃសមរម្យហើយគុណភាពល្អអូនអញ្ចឹងទំហំស្អាតណាអូនល្មមហ្មងហើយនេះគឺជាផលិតផលប្រទេសណាដែរអូនចាបោះអាល្មងអូបងភ្លេចដាក់កាសអូនមួយថ្ងៃហើយដល់ពេលអញ្ចឹងអូននិយាយអត់លឺចាអូនមិញថាបាសហ្នឹងនៅផលិតផលប្រទេសណាអូនរបស់អាល្មងចាអាល្មងអូនល្មមប្រើចាបងជឿជាក់ឲ្យមានការធានាប្រហែលខែអូនមានការធានាត្រឹមត្រូវ3ខែរយៈពេល3ខែអញ្ចឹងបើសិនជាបងចង់ប្រើជាប័ណ្ណចម្រៀងដើររហូតតើបងទិញអីគេអូននឹងប្រាប់បងដូចវាមាននៅក្នុងហ្នឹងស្រាប់បើចង់ប្រើរហូតគ្រាន់តែដោតដូចមួយបាសដាក់មួយព្រីទៅបើកទៅវាដំណើរការរហូតទេចាបើចង់យកតាមខ្លួនក៏បានដែរបញ្ចូលថ្មឲ្យពេញយកដាក់តាមខ្លួនបានអស់ថ្មបញ្ចូលធម្មតាបងនិយាយស្អប់លឺឡានម្ដងមិញវាក្បែរផ្លូវពេកកាលណាតើអូននិយាយទៅបងស្ដាប់អត់បានបងសុំម្ដងទៀតអូនថាម៉េចមិញយើងប្រើជាប់លោតក៏បានដែរថាយើងដោតដូចវាជាប់មួយព្រីបើថាយើងចង់ដាក់តាមខ្លួនយើងបញ្ចូលឲ្យពេញទៅដាក់តាមខ្លួនបានចូលថ្មក៏បានហើយដោតជាប់ដូចជាមួយនឹងព្រីដូចទូបានអូនណាបាទចាប៉ុន្តែបងឆ្ងល់ថាពេលដែលប្រើដូចថាយើងត្រូវការឲ្យលឺប័ណ្ណចម្រៀងរហូតយើងធ្វើមិនអូនអាចចាក់ចោលបានបើកទៅយើងនេះចឹងកណិតមួយទូរស័ព្ទយើងដាក់ប័ណ្ណទៅវាទៅខ្លួនវាហើយបើថាយើងអត់កណិតទេយើងដោតមួយ memory ទៅវាដោយសារតែបងអត់មានទូរស័ព្ទទេបងអូនស្រីមួយលីគាត់មានទូរស័ព្ទចឹងណាអូនហើយគាត់អត់ចេះប្រើទេគាត់មានជំងឺពិការខួរក្បាលបាទចឹងហើយបើមានតែដាក់អូនថាដាក់អីគេ memory អូនណាដោត memory ចាយក memory ទិញ memory ទៅហើយទៅយើងទៅកន្លែងគេលក់ទូរស័ព្ទឲ្យគេបញ្ចូលប័ណ្ណក្នុងហ្នឹងឲ្យទៅឥឡូវកន្លែងអូនមានលក់អត់ memory អត់មានបងចាអាចទៅមុខផ្សារបន្តិចបានមានបងត្រូវទិញនៅកន្លែងណាអូននៅផ្សារចាជីហ្នឹងបត់ស្ដាប់កន្លែងលក់ទូរស័ព្ទក៏មិនអូនកន្លែងលក់ទូរស័ព្ទចាប្រាប់គេហៅ memory បាទហើយទៅឲ្យគេបញ្ចូលប័ណ្ណអាហ្នឹងថ្លៃអត់អូន memory ប្រហែល2 3ហ៎អញ្ចឹងទូថ្លៃដែរអូនណា memory ដល់ពេលហើយយកមកបញ្ចូលប័ណ្ណចម្រៀងឲ្យពេញហើយយើងដោតកន្លែងណាអូនដោតនៅក្រោយនេះចាមានកន្លែងគេដោតព្រោះហែកមើលចាអញ្ចឹងអូនហែកថងហ្មងទៅដោយសារតែបងខ្លាចបងស្ទើរស្ទាក់បាទអត់ចេះប្រើអញ្ចឹងណាអូនតែបងឃើញទំហំស្អាតហើយធំល្មមយួរបានបាទតែពេលហើយទៅអូនឲ្យបងសាក់ចាក់មើលស្ដាប់សម្លេងបានអូនណាដាក់ memory កន្លែងនេះកន្លែងបញ្ចូលថ្មបាទអាហ្នឹងគេដាក់ memory គេហៅប្រហែល G មិនគេណាអូនអាហ្នឹងតើចាយទៅប្រាប់គេចាយចង់បានប្រហែល G ហ្នឹងបើថាចង់បាន G ធំអាហ្នឹងវាដាក់ប័ណ្ណចម្រៀងបានច្រើនហើយចាអូនហើយតម្លៃក៏វាតាមហ្នឹងដែរអូនណាបាទអញ្ចឹងបងត្រូវទិញកន្លែងលក់ទូរស័ព្ទហើយឲ្យគេបញ្ចូលប័ណ្ណចម្រៀងនៅក្នុងហ្មងមែនបាទចាបាទចាហើយអូនមានអីណែនាំបងទៀតទេអូនបងអត់សូវចេះប្រើអញ្ចឹងចាប្រហោងនេះអីគេអូនអាហ្នឹងសម្រាប់យើងដោតមួយក្បាលច្រៀងចាក្បាលច្រៀងដោតហ្នឹងទៅយើងច្រៀងបានធម្មតាចាអូនប្រវល់មកជុំឲ្យបងមើលតិចមកអូនចាចាំបិទស្ទះឲ្យវិញផងណាអូនណាបាទហើយនេះពីលើណាអូនណាហើយពីលើគេប្រើរបៀបម៉េចដែរអូនចុចអានេះបើកចុចអាហ្នឹងឲ្យជាប់ទៅបើកអូនណាចាអូរត់ភ្លើងឡើងស្អាតណាបន្ទាប់មកទៀតបើយើងប្រើជាមួយ memory យើងធ្វើម៉េចអូនយើងនេះមកក្រោយនេះយើងបើកអានេះមកស្គាល់វាចេញស្គាល់មកទៅដាក់ memory ចូលទៅវាលឺហើយចាលឺយកត្មងបាទគាត់ដល់ memory ចូលមិនបាច់ចុចអីទៀតទេលឺតែម្ដងបាទគ្រាន់តែស្រែយើងស្រែសលេងសលេងហ្នឹងបើឡើងលឺខ្លាំងលឺតិចយើងស្រែខាងណាអូនបែរមកនេះតិចអត់បងតិចហ្នឹងចានេះអានេះយើងឡើងចុះសលេងអូនស្រែបាទស្រែឡើងចុះលឺខ្លាំងលឺតិចតាមហើយអានេះចង់ដូរបាត់ចូលដូរបាត់អានេះទៅមុខទៅក្រោយស្តុបចា
ចឹងដោយសារតែបាសពេលណាតែយើងសាកបទចម្រៀងបើបងធ្វើជា YouTube ចេះអាចជាប់ copyright បាទ អញ្ចឹងបងប្អូនខ្ញុំសូមស្ដាប់បាសសាកសំឡេងចាតែខ្ញុំអត់បានដាក់ចូលក្នុង YouTube ទេដោយសារ YouTube បើសិនជាបទចម្រៀងនឹងជាប់ភ្លេង YouTube ជាប់ឥឡូវគេហៅ copyright បងប្អូនមិនអាចដាក់បានទេប៉ុន្តែខ្ញុំនឹងសាកសំឡេងបើល្អពិតមែនចាព្រោះស្ដាប់ល្អប្រើបែបហ្នឹងខ្ញុំនឹងយកអញ្ចឹងខ្ញុំស្ដាប់សិនណាបងប្អូនចាហើយទីតាំងនេះនៅផ្សារខ្នល់តឹងចានៅផ្សារខ្នល់តឹងហើយទីតាំងកន្លែងដែលខ្ញុំទិញបាសហ្នឹងគាត់មានលក់ច្រើនចាគួរសមអញ្ចឹងអូនចាំបើឲ្យចាស់ស្ដាប់តិចអូនណា បាទចាបាទខ្ញុំណែនាំនៅចៃប្រើព្រោះវាមានគ្រប់សពហើយទៅវាធន់មានទាំងមេក្រូជាងហើយនឹងតេឡេដោយសារអីវាមាននៅក្នុងហ្នឹងទាំងអស់ហ្មងមកជុតរបស់វាហ្មង បងសុំមើលមីក្រូតិចមកអូនស្អាតកម្រិតណាទៅ នេះបងមេក្រូវាក៏ធន់ដែរ ចាមានមកគូអូនណោះ បាទមានគូនេះមួយទៀត អញ្ចឹងចង់ច្រៀងក៏បានចង់ស្ដាប់ក៏បានចង់ស្ដាប់ជាមញ៉េក៏បានដែរអូនណោះ គ្រប់សពទៅ ចឹងយើងចង់ស្ដាប់បទរត់យោក៏បានយើងចង់ចាក់ជាបទចម្រៀងក៏បានច្រៀងក៏បានកណិតទូរស័ព្ទក៏បាន បាទ ប្រើបានគ្រប់ទម្រង់ហ្មងអូនណោះប្រើចាហ្នឹងហើយបងសម្រាប់ចិត្តយកហ្នឹងណាហើយដោយសារមិញនេះបងសាកសលេងទៅឃើញព្រោះហើយ បាទ ចាហើយមានការធានាត្រឹមត្រូវទៀតបងពេញចិត្តហើយណាមួយនៅក្បែរគ្នាផងជិះតែកន្លះម៉ោងមកដល់បើមានបញ្ហាអីបងមកដល់នឹងវិញអូនណា បាទចាបាទ ចាអញ្ចឹងអូនរៀបចំវិចខ្ចប់ឲ្យបងហ្មងណាអូនចាបងអរគុណប៉ុន្តែបងជូនថវិកាអូនផ្លែតចាចាអញ្ចឹង$55អូនណោះ បាទ $55លុយខ្មែរយើង20 20000 20000រៀលចាអានេះលុយនេះមកខ្ទាស់បងរាប់មើលសិន2 4 6 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162 163 164
4 6 8 10មកដល់ 100000 តែអូនចេញរាប់ទៅអូនណោះអានេះបងឲ្យ200,000សិនណាអូនណាចារាប់ដល់ 100000 នៅខ្វះ 20000 ទៀតអូនណាអញ្ចឹង$55អូនណាចឹងបងអរគុណអូនច្រើនចាហេងណាអូនណាប៉ះកូនកន្លោះគេទេតើអូនរៀបចំឲ្យបងណាអូនណាបងអូនអញ្ចឹងឯងប៉ះបានអីទេអូនអើយអូនលើកបាសមកហ្មងចាណាដាក់ពីក្រោយអូនបានទេបាទទីតាមមកគាត់យ៉ាអត់តកក្នុងសិនណាឡាមគាត់គួយនៅគាត់គុណច្រើនចាចាអរគុណច្រើនអូនអូលៀបបងជំរាបសួរសុំចូលមើលមួយលីតិចណាបងមួយលីបងធ្វើអីបងស្មាននឹងល្ងាចអីមួយទឹកហើយហ្នឹងបងហ៎ខ្លុំចិត្តហ្មងណោះបងឥឡូវម៉ោងទឹមតែ6ម៉ោង6បងមក6ល្ងាចម៉ោង7ល្ងាចបងបញ្ញាបិទប្អួយមែនបងដាក់ឲ្យវារៀងខ្យល់អាកាសចូលតិចទៅបងហើយមួយលីអូនទៅយកដងថតតិច
មួយលីអើយហូបបាយនៅមួយលីបងខ្ញុំបើកមើលសិនមួយលីគេលក់បាត់ហើយអូនម៉ោងតែ6ជាងហ្នឹងហើយថ្ងៃហ្នឹងបានហូបអីបងមួយលីហើយកេងកាប់មុខអញ្ចឹងហើយអត់ដោះស្បែកជើងដល់ពេលអង្គុយអញ្ចឹងហើយអោនទៅក្រោមទៅឃ្លុំភួយទៅអាហ្នឹងគេងណាបងណោះហើយបងអត់ដាក់ភួយដាក់អីឲ្យដាក់កន្លែងខ្នើយឲ្យបងអញ្ចឹងខ្នើយក្នុងប្រព័ន្ធរបស់ណាផងមកដាក់ឲ្យកៅទៅទុកដល់ឲ្យទុកតាកៅនងតែអីទុកតាវាទុកទេណៅទុកឡងហ្នឹងមិញបងថាបានហូបអីហូបបាយណាមកចាជិះពទាមួយស្រងបងបាយស្គាល់នេះអត់បងស្គាល់តាអានេះគេបងអានេះបងវាសម្រាប់ចាក់ដាក់ឲ្យវាស្ដាប់បទចម្រៀងបងចង់ឃើញខាងក្នុងមានសម្រាប់បែបណាអត់ខ្ញុំបាទឲ្យបងឃើញតាតែចង់បានខ្ញុំឃើញណាបងឲ្យមួយលីគាត់អង្គុយបែរមុខមកបងឲ្យមួយលីគាត់អង្គុយបែរមុខមកនេះឲ្យគាត់ឃើញផងព្រោះនឹងគឺជាអំណោយជូនគាត់ចាអ្នកមីងឃើញថាចាមួយលីគាត់ច្រើនតែជាងលេងខូចដល់លេងហ្នឹងអង្គុយជាងម្នាក់ឯងបងដល់ពេលចឹងហើយបងអញ្ជើញអង្គុយបងឲ្យឡើងខាងលើហ្មងបងខាងក្រោយនេះតាតែតែមួយលីឲ្យតែខ្ញុំមកប្រដងហើយឲ្យតែខ្ញុំចាដល់ពេលទៅគាត់អង្គុយច្រៀងម្នាក់ឯងចឹងណាបងប្រហែលជាគាត់ត្រូវការស្ដាប់តន្ត្រីមានបទភ្លេងមានចម្រៀងដូចគាត់រស់នៅក្នុងសង្គមខាងក្រៅដូចគេដូចឯងសាច្រៀងមួយលីអានឹងហៅអីគេអូនហ្នឹងហៅគេនេះអូនមើលអានេះមើលនេះអានេះនៅរូបវានេះគេហៅអីគេនេះរូបគេហៅរូបអីគេដល់មលីរូបអីហ្នឹងមលីអត់ស្គាល់ទេព្រោះមលីអត់ដែរបានមានស្ដាប់មើលទៅចឹងមួយលីអើយអានេះបងបើឲ្យអូនមើលណាអាហ្នឹងគេអាចស្ដាប់តន្ត្រីបានអូនចេះច្រៀងដែរមួយលីដកពួយដកកសែងអូកសែងដែលមីងរេវីជូនមួយលីនេះហ្នឹងឯងបងមែនទេនោះចាទុកសិនហើយមិនកសែងនោះមើលចាំអត់ទេបងបាច់ទៅទេដោយសារតែអ្វីដែលហោះហើយបងបាច់ទៅទេគាត់ថាខ្ញុំសួរកសែងមួយលីមិនចូលទៅណាទេមួយលីអើយមួយលីស្គាល់នេះដែរមួយលីស្គាល់ដែរអូនជាសួស្ដីអ្នកទាំងអស់គ្នាសួស្ដីមកកាន់មកមួយលីអ្នកទាំងអស់គ្នាចាមួយលីច្រៀងមើលអាហ្នឹងមីក្រូច្រៀងបងច្រៀងមួយអូនច្រៀងមួយសួស្ដីអ្នកទាំងអស់គ្នាសួស្ដីមកអូនច្រៀងមកសួស្ដីអ្នកទាំងអស់គ្នាមកសូមជម្រាបសួរអំពូមីងចេះមើលណាដាក់មីក្រូណាសូមជម្រាបសួរអំពូមីងបងប្អូនកំពុងតែទស្សនានាងខ្ញុំមានឈ្មោះថាលីមកច្រៀងមកអូនច្រៀងមកច្រៀងតែកាន់ទោះមកអូនចានឹងមីក្រូអានេះតេឡេបញ្ជាអូនស្គាល់ណាតេឡេបញ្ជាមានតេឡេបញ្ជាមានខ្សែសម្រាប់ប្រើប្រាស់ដោតបាសដល់សំឡេងចាអញ្ចឹងបងអានេះវាមានមីក្រូ2ណាបងណាអញ្ចឹងបងទុកសិនខ្ញុំបើកចាឲ្យអូនមូលីឃើញនេះគេសើបមកអូយស្អាតណាស់បងអើយស្អាតណាស់ចាមូលីអូយនេះស្អាតដែរមូលីនេះស្អាតណាស់បងអញ្ចឹងកាលណាតបើកចុចជំនាញមូលីនេះចុចជំនាញចុចវាជាប់ទៅអូយរត់សូដឹងតែម្ដងចារត់សូដឹងតែម្ដងហើយបន្ទាប់មកគេមិញគេដាក់នេះឲ្យហើយដាក់ទូក៏ដាក់ថ្មផងចាអញ្ចឹងបងបើមួយលីគាត់អត់ចេះច្រៀងទេគាត់បានស្ដាប់បំណងប្រាថ្នារបស់អ្នកមីងត្រូវការឲ្យបងអូនគាត់បានស្ដាប់ណាបងណាបានស្ដាប់បទភ្លេងអញ្ចឹងបងអាចប្រើជាស្ដាប់រជោក៏បានដាក់ memory ក៏បាន memory ណាបង memory បញ្ចូលបទចម្រៀងហើយយកមកដុតផ្នែកកន្លែងនេះខាងក្រោយហ្នឹងបងគាត់ទៅដោតទៅយើងបើកទៅចេញបទចម្រៀងមកហ្មងអញ្ចឹងណាបងមានចេះប្រើដែរគាត់ចេះតើហ្នឹងចាំតែបងមិនដែរបើបងអត់ប្រហែលទេបងគាត់ទៅចុចបើកចឹងទៅភ្លើងចឹងមកហើយមាន memory នៅកន្លែងហ្នឹង
បងបើកបទចម្រៀងស្ដាប់បានហើយចាហើយសម្រាប់មីក្រូហ្វូននេះសម្រាប់មីក្រូនេះសម្រាប់ច្រៀងក៏នៅជាប់នៅនឹងដូចគ្នាហើយដោយសារតែពេលវេលាហ្នឹងមករៀងយប់បន្តិចអីចាដោយសារខ្ញុំដើរទិញបាសហ្នឹងវារៀងយូរដែរចាទិញទំនំទៅបានអញ្ចឹងណាបងចាហើយដល់ពេលអញ្ចឹងរយៈពេលយូរទំនំតែមកដល់ម៉ោង6ម៉ោង7យប់បាត់ហើយនេះបានហើយណោះបាត់ហើយអញ្ចឹងខ្ញុំអត់បានទិញអីគេបងថ្មនឹង memory បើកតន់ទេហើយចាអ្នកមានចាបើសិនជាក្មួយបើកសំឡេងបទចម្រៀងថតចាឬសំឡេងបទចម្រៀង YouTube នឹងចាប់ copyright អ្នកមានចាអញ្ចឹងហើយក្មួយសាកសំឡេងនៅកន្លែងអ្នកលក់ហើយបើសិនជាក្មួយសាកក៏ក្មួយហ៊ានថតដែរចាសំឡេងបទចម្រៀងនឹងកុំឲ្យជាប់ copyright ចាហើយចុះកម្មសិទ្ធិបទចម្រៀងគេអ្នកមីអញ្ចឹងមិនអាចដាក់បាននៅក្នុង YouTube ទេអញ្ចឹងបើសិនជាក្មួយបិទកាមេរ៉ាហើយក្មួយនឹងបើកចម្រៀងឲ្យប្អូនស្រីគាត់បានស្ដាប់ចាហើយមួយទៀត memory អ្នកមីចា memory ដែលសារតាពេលវេលាហ្នឹងយប់ហើយម៉ោង7នៅស្រុកខ្មែរម៉ោង7យប់ហើយក្មួយរត់ទិញអត់ទាន់ទេហើយមីក្រូនេះក៏មិនទាន់មានថ្មដែរអញ្ចឹងប្រហែលជាក្មួយមកវគ្គក្រោយមួយយក memory មកភ្ជាប់នឹងបាសនឹងដើម្បីឲ្យមានសំឡេងចម្រៀងតែឥឡូវហ្នឹងភ្ជាប់បានតែទូរស័ព្ទ connect ចេញបទចម្រៀងទេនឹងស្ដាប់រឌីយ៉ូចាស្ដាប់រឌីយ៉ូបានស្ដាប់មញ៉េចាវិទ្យុចាស្ដាប់វិទ្យុបានចាហើយឥឡូវនេះខ្ញុំយកបាសមកមុនចាប្រហែលជាស្អែកឬក៏ខាន់ស្អែកខ្ញុំយកថ្មមីក្រូទេបងណាហើយនឹងរើទិញ memory យកមកភ្ជាប់ណាបងណាចាហើយថ្ងៃនេះខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលខ្ញុំធ្វើការងារនេះបានជោគជ័យហើយខ្ញុំបានទិញសម្ភារៈនេះជូនទៅដល់គ្រួសារបងពិសេសជូនទៅដល់មួយលីកុំអាសិនមួយលីទឹកមាត់បងណាគាត់នេះទឹកមាត់ប្រឡាក់មីក្រូអញ្ចឹងគាត់អាចច្រៀងបានទេព្រោះអាហ្នឹងសើមទឹកវាអាចមានបញ្ហាណាបងណាចាឥឡូវអញ្ចេះមិនបាច់ទាន់ដាក់ថ្មអីទេណាបងណាព្រោះដោយសារប្រើប្រាស់អត់បានដែរបានតែស្ដាប់សិនណាបងណាចាំថ្ងៃណាដែលបងចង់ច្រៀងបងចង់កំសាន្តអីបងទិញថ្មដាក់ខ្លួនឯងក៏បានដែរមកគូតែ1000រៀលទេចាបងណាចាបើបងគិតថាបងមិនមែនអ្នកច្រៀងទេបងទុកសិនចាំប្រើប្រាស់ថ្ងៃក្រោយណាបងណាចាស្អាតណាស់នេះមានឈុតការ៉ាអូខេគេនៅហ្នឹងមានស្អាតខ្លាំងចាតែមូលីដែលថាគាត់លេងទឹកមាត់ហើយជាងតើមានទូរស័ព្ទទៀតបាទតាមចុច7បានអីលេងការគាត់លេងទឹកមាត់លេងអត់កើតលេងទឹកមាត់បងប្អូនចាដល់ពេលអញ្ចឹងទៅសើមីក្រូទៅវាអាចខូចបងអាហ្នឹងខូចទៅចាអញ្ចឹងកុំតន់ឲ្យគាត់កាន់ទឹកមាត់គាត់ពេញដៃពេញមាត់ទឹកមាត់ហ្នឹងចាហើយអញ្ចឹងបងអីបងមើលទៅរៀងយ៉ាងម៉េចដែរបងរៀងស្អាតហ្នឹងស្អាតធំណាចាធំល្មមហើយមានដៃយួរទៀតណាបងណាស្អាតណាស់បងដោយសារតែខ្ញុំឲ្យកន្លែងអ្នកលក់ហ្នឹងគេរករបស់ល្អជូនខ្ញុំដែរអញ្ចឹងបានគ្រឿងហ្នឹងស្អាតចាហើយម្ចាស់អំណោយជូនមកមួយលីបាសថ្ងៃនេះគឺជាម្ចាស់អំណោយជូនចាជូនធ្វើប្អួចមីរ៉េវីបងហើយជូនតទឹកស្អាតជូនបងចាហើយជួយជាអំណោយប្រចាំខែជូនមួយលីចាហើយថ្ងៃនេះអ្នកមីងទៅដល់មួយលីអ្នកមីងគិតថាមួយលីនឹងចង់ស្ដាប់ចម្រៀងហើយដោយសារមួយលីចូលចិត្តច្រៀងចាអញ្ចឹងអ្នកមីងឲ្យនេះខ្ញុំទៅទិញឧបករណ៍ច្រៀងចាមិនឧបករណ៍ច្រៀងទេឧបករណ៍ស្ដាប់ចាបាសសំឡេងសម្រាប់ស្ដាប់ធន់មាំល្មមជាមួយនឹងតម្លៃសមរម្យណាបងណាតម្លៃ$60 $5ចាប៉ុន្តែខ្ញុំសុំថ្លៃគេចុះបានដល់សល់$55ណាបងណាចាចុះ$10ចាអញ្ចឹងតម្លៃនេះសមរម្យឲ្យបងជាមួយនឹងគុណភាពមើលរៀងមើលម៉ូដគេទៅសំឡេងបងខ្ញុំបើកឲ្យស្ដាប់ព្រោះខ្លាំងហ្មងចាសំឡេងគេឡើងងំចាល្មមស្អាតចុះពេលដែលបងចង់ឲ្យគាត់ស្ដាប់បងបើកនៅណាបងបើកនៅក្នុងផ្ទះបានសំឡេងគឺដល់ហ្នឹងហើយចាក្នុងផ្ទះក៏បានចាបងមិនបាច់បើកក្នុងបន្ទប់ហ្នឹងទេបន្ទប់ហើយយើងគប់ចង្កាខ្លាចគ្រាន់តែបងបើកទ្វារឲ្យគាត់ចាបើកទ្វារឲ្យគាត់ឲ្យបងដាក់នៅខាងក្រៅតែបងខ្ញុំសុំសំណពរបងចាអ្នកមីងសុំសំណពរបងចាអ្នកមីងគាត់ចង់ឲ្យបងបើកជារៀងរាល់ថ្ងៃពេលព្រឹកម្ដងរហូតដល់ថ្ងៃត្រង់ទៅចាប់បិទណាបងណាអត់ទេបងបើកល្មមសំរុំបងកុំបើកដល់ថ្នាក់ត្រង់ណាបងបើកល្មមសិឲ្យលឺសំឡេងអញ្ចឹងណាបងបងកុំបើកដឹងចាគេថាយើងបើខ្លាំងពេកអត់ទេបងអត់មែនបើកខ្លាំងទេបងបើកតែល្មមបានហើយចា
កាលណាបើកខ្លាំងរំខានដល់អ្នកជិតខាង ចូលបានថាហ្នឹង ចាអញ្ចឹងបងបើកត្រឹមតែសម្លេងគឺថា 100% អញ្ចឹងបងបើកត្រឹម 10% អីក៏លឺដែរបងណា ចា 10% ឬក៏ 20% បើកតិចបានហើយបងចាហើយបើសិនជាថ្ងៃនេះបងមិនទាន់មានអា memory ខាងក្រោយហ្នឹងតើខ្ញុំមកភាសាទៀតបើខ្ញុំទិញ memory មកដាក់ជូនបងដោយសារខ្ញុំទិញឥឡូវតើតែបញ្ចូលបទចម្រៀងចូល memory នឹងសិនហើយឥឡូវយប់ហើយចាយប់ហើយខ្ញុំមិនអាចធ្វើតន់អញ្ចឹងណាបង ចា អញ្ចឹងខ្ញុំទិញពេលក្រោយអញ្ចឹងបងបើកជារថយន្តស្ដាប់សិនទៅវិទ្យុណាបងណា ចា បងចុចបើកអញ្ចឹងទៅបងបើកកន្លែងបងចុចទៅគាត់តែចុចបងចុចទៅដឹងហើយវាចេញវិទ្យុមកហើយចាវាចុចទៅវាអត់ខុសទេវាបេតុង2 3ហ្នឹងអានេះដូរបតដូរប៉ោះអញ្ចឹងណា ចា ចាហើយនេះតឡើងមូចាតឡើងសលេងគឺតិចឬខ្លាំងអញ្ចឹងណាបង ចា ហើយបងចុចកន្លែងបេតុង2នេះទៅវាប្រកាសជាមានបេតុងមួយណាសម្រាប់បើកវិទ្យុអីអញ្ចឹងណាបងអត់អីទេវាអត់មានការខូចខាតអីទេព្រោះគេធ្វើមកសម្រាប់ចុចបងចុចមើលទៅដឹងហើយព្រោះមានតែកន្លែងចុចមួយកន្លែងពីរកន្លែងហ្នឹងដល់ពេលអញ្ចឹងវាអត់ចេះខុសទេណាបងណាចាហើយមួយទៀតបងបញ្ចូលថ្មវាថ្មីអញ្ចឹងបងយកមកបងបញ្ចូលថ្មវាសិនណាអាហ្នឹងបញ្ចូលថ្មដូចមិញណាបងនេះយកថ្មដូចយើងបញ្ចូលទូរស័ព្ទអញ្ចឹងណាបងចានេះបងមានដូចទូរស័ព្ទដែរ មានតែបង ចាហើយភ្ជាប់ទៅជាមួយនឹងដូចទូរស័ព្ទអញ្ចឹងទៅហើយ ដូច Nokia ចូលដែរងាត់ចូលអត់ ដូច Nokia មិនបង ទូរស័ព្ទ Nokia អញ្ចឹងប៉ាឡងមុំចាយយើងសិនព្រោះវាអត់នេះវាបញ្ចូលមកចូលចង្កាព្រោះវាត្រូវហើយគ្នាស៊ីមកហ្នឹង អញ្ចឹងបងហ៎ចង់ថ្ងៃមុននេះបងនេះត្រូវមើលនេះបងនេះបងដកនេះចេញទៅហើយបងជប់ជប់អាសិនបងដោតចេះបងដោតចេះចាដល់ពេលដោតអញ្ចឹងហើយបងសើបចូលក្នុងនេះមកនេះហើយបងដោតចូលជាមួយនឹងព្រីភ្លើងទៅ ចា បងចូលបានណាបងណាហើយពេលបងត្រូវការបញ្ចូលទូរស័ព្ទបងដកតែក្បាលនេះវិញទៅណាបងយល់ណាបងជើញឡើងមកលើសិនបងចាអញ្ចឹងបងដឹងកន្លែងបញ្ចូលណាបងណាថ្មីអញ្ចឹងបងបញ្ចូលភ្លើងចោលសិនទៅ ស្រាក់ចោលសិនទៅ ចាឲ្យមានភ្លើងសិនឲ្យកាន់ភ្លើងសិនអញ្ចឹងបងណាហើយសម្រាប់មកមីក្រូមកឈុតនេះបងរក្សាឲ្យបានល្អចូលក្នុងមកប្រអប់វិញណាបងចាថ្ងៃណាបងត្រូវការប្រើប្រាស់ចាំបងយកចេញមកប្រើប្រាស់ចារក្សាកុំឲ្យបាត់ណាបងសិតតែរបស់មានតម្លៃចានេះជូនបងអញ្ចឹងបងយល់ណាបងណាឥឡូវបងបើកជាវិទ្យុបានចាមញ៉េបានហើយមករយៈក្រោយចាប់ប្រហែលជាខាន់ស្អែកអីបានខ្ញុំ memory បានបញ្ចូលបទចម្រៀងពេញបានខ្ញុំយកមកជូនបងអត់ពិបាកទេបងគ្រាន់តែដាក់ memory ចូលប្រឡោះហ្នឹងហើយមានបទភ្លេង direct ទៅត្មងអញ្ចឹងណាបងអញ្ចឹងហើយខ្ញុំមកថ្ងៃនេះក៏មានថវិកាអ្នកមីងរេវីប្រចាំខែជូនបងដែរបងចាំបានទេថាខែនេះគឺជាខែទីប្រហែលហើយសម្រាប់អ្នកមីងរេវីដែលជួយធ្វើប្រួយបងហើយតទឹកស្អាតទីបង ទីម៉ានេះផ្លេចហើយ ខែនេះខែទី2ហើយបងចាអំណោយប្រចាំខែជាខែទី2 អូទឹកស្អាតនេះទី2ហើយ មែនទេបងអើយ សាមុនទៀតមិនទី2 អត់ទេខ្ញុំចង់និយាយទៅកាន់បងថាអំណោយអ្នកមីងរេវីជូនប្អូនស្រីក្នុងមួយខែ$30 ទី2នោះទី2 ដល់ប៉ិតអ្នកមីងជូនមួយខែ$30ហ្នឹងគាត់និយាយចេះបានត្រូវ$30ហ្នឹងគាត់ជូនឲ្យបងចេញថ្លៃទឹកស្អាតក្នុង$10មកបងចេញមកកាត់មកនេះបងចាកាហឹមចាបងអ្នកមីងជូនបងជួយសម្រាប់បន្ទុកបងក្នុងមួយខែបងត្រូវទទួលបាន$20ប៉ុន្តែដោយសារអ្នកមីងគិតគូរដល់ថ្លៃទឹកហ៎បងចាអញ្ចឹងអ្នកមីងថែម$10ទៀតដើម្បីឲ្យបងយកថវិកា$10ចេញថ្លៃទឹកស្អាតអញ្ចឹងណាបងអញ្ចឹងថវិកាទាំងអស់$30ថ្លៃទឹកក្នុងនោះ$10ណាបងណាចាមួយលីអ្នកមីងរេវីទិញធុងបាសជូនប្អូនហើយជូនថវិកាប្រចាំខែដល់ប្អូនហើយខែនេះគឺជាខែទី2សម្រាប់អ្នកមីងជូនអូនណាហើយពីមុនមកអ្នកមីងជួយអូនធ្វើជាបង្អួចតទឹកស្អាតជូនអូនហើយទិញជាសម្ភារៈជាច្រើនជូនអូនដូចជាមានតុក្កតាជាច្រើនលើកច្រើនសារហើយមានកែវទឹកចាមានទាំងចានសភានិងវត្ថុអនុស្សាវរីយ៍ជាច្រើនជូនអូនណាអ្នកមីងរេវីហើយអ្នកមីងមិនភ្លេចទេសម្រាប់មួយលីដែរថ្នាំលាបលមាស់និងថ្នាំសះលាបក្បាលគាត់មានតវ៉ៅបងមួយលីអ្នកមីងរេវីជូនអូន Đến ấy là sao ấy của ba này.
ចាឲ្យដៃគាត់មានតបៅ ដៃលាបតែបំផុតទៅលេងតែកាក់មាត់ ចានេះថ្នាំមួយឈុតណាបងមានថ្នាំលមាស់និងថ្នាំសាសលាបដំបៅ ចា ចឹងបងស្គាល់ព្រោះអំណោយរបស់អ្នកមីងរេវីជូនបងគឺជាច្រើនលើកច្រើនសារជូនទៅដល់មូលីប្រើប្រាស់ណាបងណាចឹងបងគាត់ឃើញថ្នាំបងស្គាល់តែម្ដងបងពងទីបត្រូវលាបមិនបងដឹងណាបងណាចាអញ្ចឹងអានេះមួយឈុតទៀតណាបងណាចាហើយនឹងថវិកាបង$30ប្រហែល10000លុយខ្មែរបង 2 ដល់ 100000 ចា120,000លុយខ្មែរអានេះ50000នេះបងអញ្ជើញរាប់បងថវិកា120,000ទៀតស្មើនឹង$30 50000ចាបងរាប់ដាក់លើនេះបង 50000 70000 90000 10 9 11 12 ចា ចង់វែ មិនដែរគ្រប់លេបបង គ្រប់ហើយ ចាគ្រប់ចំនួន$30 ចង់វែ ណា ឡើ បង យមែនណាក្បាលឡើងគិតច្រើន អូយមួយលីនៅលេងទឹក លេង មាត់ កា ខ្លាំង ក់មាត់យ៉ាងទៅឃើញមិនដឹងតែវា ចា លេង ចាំបងមានពាក្យពេចន៍ជូនពរទៅកាន់អ្នកមីងរេវីឬថ្លៃអំណរគុណបងអញ្ជើញចាបង ខ្លាយមកកាលនេះ ចាបងជិះខិតមកតិចបងគីឡូបាំងខ្ញុំចា ខ្ញុំសូមថ្លែងអំណរគុណអ្នកមីងរ៉ាអេវីដែលបានឲ្យអំណោយជូនដល់នាងខ្ញុំសូមឲ្យអ្នកមីងជួបតែសុខភាពល្អ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិវេអ្នកដើម្បីគ្រៀងគ្រៀនឡើយណាគឺឲ្យក្រុមគ្រួសារអ្នកមីងឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនចាបានហើយមីង ចាបងអរគុណណាបងកុំបោះខ្លាយចាហើយមួយលីអើយមួយលីអរគុណអ្នកមីងរេវីបងអូនចាបងអញ្ជើញឲ្យគាត់និយាយតិច អននិយាយអរគុណ មួយលីអើយមួយលីស្រឡាញ់បាសអត់ស្រឡាញ់បាសចម្រៀងអត់មួយលីអរគុណអ្នកមីងរេវីបងអូនចា មីងស្ពះផងគុណស្ពះអរគុណអ្នកមីងរេវីលិត ចាស្ពះមកអ្នកអរគុណអ្នកមីងរេវី ថានោះមើលនោះអត់មីងឃើញនោះ ចាអរគុណអ្នកមីងរេវី អរគុណថាមើលគឺមិនដឹងហេស្ពះហើយអត់ស្ពះនោះចូលកាមេរ៉ាអូខេ ចាថាមើលអរគុណអ្នកមីងរេវី អរគុណអ្នកមីងរេវីណា គាត់អ្នកនឹងគាត់អត់និយាយទេបងប្អូនចាអញ្ចឹងបញ្ញាអូនអរគុណអ្នកមីងរេវីបងអូនចា ចាខ្ញុំសូមជូនពរឲ្យអ្នកមីងរេវីមានសុខភាពល្អនិងមានអាយុយឺនយូរនិងមានសេចក្តីសុខក្នុងក្រុមគ្រួសារកុំឲ្យមានជំងឺមកពៀតពៀនសូមឲ្យអ្នកមីងអាយុយឺនយូរចាអ្នកមីង ឲ្យគាត់រត់មាត់បន្តិចអរមកអញ្ចឹងចាជាចុងក្រោយនាងខ្ញុំសូមអរគុណនិងថ្លែងអំណរគុណទៅកាន់អ្នកមីងរេវីចាដែលជាម្ចាស់អំណោយបើគិតទៅច្រើនលើកច្រើនសារណាដែលអ្នកមីងជួយគ្រួសារបងសេរីបដោយសារមានក្តីអាណិតស្រឡាញ់មកកាន់ប្អូនស្រីដែលគាត់មានជំងឺពិការខួរក្បាលពីកំណើតមិនពីកំណើតទេចាសុំទៅគាត់អាយុគាត់ខ្ទង់10ឆ្នាំហើយ9ឆ្នាំ10ឆ្នាំហើយបើគាត់មានជំងឺគឺថាប៉ះពាល់ខួរក្បាលអញ្ចឹងទៅធ្វើឲ្យគាត់បាត់បង់ស្មារតីមកដល់សពថ្ងៃគាត់បានរៀនត្រឹមថ្នាក់ទី3ដែរបងប្អូនហើយទៅពេលហើយបានគាត់មានជំងឺនឹងរហូតមកដល់ឥឡូវគាត់អាយុ20ជាងណាបងណា 22 22ឆ្នាំហើយចាអញ្ចឹងគាត់មានជំងឺនេះរហូតទៅដល់12 13ឆ្នាំទៅហើយចាហើយគាត់បែបហ្នឹងគាត់មិនអាចចេញក្រៅដូចគេដូចឯងបានទេម្ដាយគាត់ដាក់គាត់នៅក្នុងបន្ទប់ចាបន្ទប់ហ្នឹងដើមឡើយអត់មានប្អូនទេបងប្អូនហើយបន្ទប់ហ្នឹងដើមឡើយក៏អត់មានក្រែដែរគឺជាបន្ទប់ទឹកសុទ្ធតែម្ដងសម្បីតែទឹកស្អាតក៏អត់មានដែរហើយប្អូនស្រីគាត់សម្រាននៅលើអត់តែម្ដងចាมันមានក្រែมันមានខ្នើយសម្រានផ្ទាល់នៅលើអត់ក្នុងបន្ទប់ទឹកបន្ទាប់មកនាងខ្ញុំក៏បានចាប់យករូបភាពទាំងអស់ចាដើម្បីអំពាវនាវចាផ្សព្វផ្សាយទៅកាន់បងប្អូនអំពូមីងក្រៅប្រទេសឲ្យបានដឹងបានឃើញទុកលំបាកអូនស្រីរហូតបានវីដេអូនោះបញ្ជូនទៅដល់អ្នកមីងមានចិត្តបុណ្យចាអ្នកមីងរេវីគាត់បានចាអាណិតស្រឡាញ់ចានឹងជឿឆ្អាលសុខទុក្ខអូនស្រីរហូតចាផ្ដល់ជាអំណោយធ្វើជាបង្អួចចាឲ្យមានខ្យល់ចេញចូលមកក្នុងបន្ទប់ហ្នឹងហើយដល់ពេលទៅបងអូនស្រីគាត់មានខ្យល់អាកាសសម្រាប់ដកដង្ហើមដំបងឡើយបងប្អូនចូលចុះទីមានក្លិនគាត់លេងទឹកមាត់ផងហើយគាត់បាត់ជើងបាត់ដៃអីគាត់អត់ដឹងទេនោមអីចឹងណាបងប្អូនអំពូមីងចាឆ្អេះហើយហប់ឈឹងតែម្ដងងងឹតឈឹងជីវិតសូនសងសឹងប្រាប់ថាដូចតែនរកទាំងរស់ណាចាពេលក្រោយមកបានអ្នកមីងចិត្តបុណ្យអ្នកមីងរេវីជួយចាបានធ្វើជាបង្អួចរហូតមានខ្យល់អាកាសនាងខ្ញុំអង្គុយនោះក៏មានខ្យល់អាកាសចូលមកខ្លះដែរអញ្ចឹងហើយធ្វើឲ្យកាត់បន្ថយក្លិនឆ្អេះឆ្អាបចាបន្ទាប់មកទៀតអ្នកមីងថារីគាត់ជូនជាក្រែធ្វើឲ្យបងអូនស្រីបានសម្រាននៅលើក្រែចាក្រែនឹងដើមឡើយខ្ពស់
ប៉ុន្តែដោយសារតែដាក់ក្រែជូនគាត់ធ្លាប់តែគេងនៅលើឥដ្ឋរហូត10ឆ្នាំជាងទៅហើយធ្វើឲ្យគាត់ធ្លាប់គាត់សុខចិត្តគេងលើឥដ្ឋហើយគាត់រលចូលក្រុមក្រែទៀតចាអញ្ចឹងបានបងប្អូនជួយខមមិនឲ្យអ្នកមីងគាត់មានចាសំណុំពរថាឲ្យកាត់ជើងក្រែរហូតមកកាត់ជើងក្រែបានកម្ពស់ហ្នឹងធ្វើឲ្យមួយលីគាត់សម្រានបាននៅលើក្រែចារលចូលលេងរួចចាហើយអ្នកមីងរេវីដែលធ្វើជាអំណោយធ្វើប្រអួជូនបងអូនហើយធ្វើជាទឹកស្អាតចាជូនគ្រួសារបងទៀតណាបងណាទឹកស្អាតហ្នឹងតទឹកស្អាតចាដូចនៅទីក្រុងអញ្ចឹងបងប្អូនតទឹកស្អាតចូលក្នុងផ្ទះចាទឹកគេគិតគីបណាបងប្អូនចាហើយតជាផ្កាឈូកចូលមកដល់ក្នុងបន្ទប់នឹងតែម្ដងហើយនឹងបំបែកទៅកន្លែងបងគាត់ប្រើប្រាស់ធ្វើជាម្ហូបអាហារចាអ្នកមីងជួយប៉ុណ្ណឹងមិនអស់ទេចាពីមុនមកអ្នកមីងក៏ជួយជាអំណោយប្រចាំខែជូនទៀតអ្នកមីងរេវីជូនជាអំណោយប្រចាំខែក្នុងមួយខែ$30ចាជូន$30ហ្នឹងផ្ដល់ជាថ្លៃទឹកស្អាត$10ណាបងណាចាអញ្ចឹង$30ហើយអ្នកមីងតែងតែផ្ញើចាផ្ញើសម្ភារៈជាច្រើនជូនមកកាន់បងអូនស្រីមានដូចជាស្ព្រាចាមានចានដោយសារការពីនោះកាលនោះបងអូនស្រីគាត់មិនមានចានស្អាតសំរុំសម្រាប់ពិសាបាយទេចាជូនតាំងពីកន្សែងចាកន្សែងដៃកន្សែងជូតសក់កន្សែងជូតមុខចាហើយមានថ្នាំជាច្រើនលើកច្រើនចាមិនឲ្យបងអូនខ្វះខាតទេថ្នាំលមាស់ថ្នាំលមាស់ថ្នាំលាបដំបៅផ្សេងចាអូយច្រើនណាស់បងប្អូនរាប់មិនអស់ទេអ្នកមីងគាត់គង់គ្រួសារបងស្ទើរតែទាំងស្រុងទៅហើយចាហើយមួយទៀតថ្ងៃនេះអ្នកមីងដឹងសុខទុក្ខអូនស្រីគាត់ឯកាមិនមានមិត្តភក្តិនឹងគេហើយគាត់តែងតែច្រៀងម្នាក់ឯងអញ្ចឹងហើយគាត់ចង់ស្ដាប់តន្ត្រីអ្នកមីងក៏មានប្រសាសន៍ថាចង់ឲ្យមួយលីបានស្ដាប់តន្ត្រីនឹងគេហើយក្នុងផ្ទះបងអត់មានជាបាសអត់មានជាមញ៉េអីទេហើយអញ្ចឹងហើយអ្នកមីងឲ្យនេះខ្ញុំទៅទិញសម្ភារៈមកឲ្យបងអូនស្ដាប់មានកូនបាសអញ្ចឹងណាតម្រាំសំរុំនឹងតម្លៃសំរុំអាចប្រើប្រាស់បានកាន់ឆ្នាំណាបងណាចាមុនស៊ីសូយើងប្រើខែចាបងខែប្រើបានយូរអញ្ចឹងហើយថ្ងៃនេះក៏ជាអាការល្អដែរពេលដែលខ្ញុំយកបាសមកជូនបងខ្ញុំជូនថវិការបស់អ្នកមីងប្រចាំខែតែម្ដងទៅចាកុំឲ្យមកពីសាព្រោះខែនេះជាខែទី2ដែលបងត្រូវទទួលបានអំណោយប្រចាំខែរបស់អ្នកមីងហើយចាអ្នកមីងរេវីហើយចាអញ្ចឹងនាងខ្ញុំបានរៀបរាប់ត្រួសបងប្អូនចាបញ្ជាក់ថាអ្នកមីងម្ចាស់បាសគឺជាអ្នកមីងរេវីគាត់ជួយបានច្រើនពុនពេកចាហើយអញ្ចឹងហើយនាងខ្ញុំសូមថ្លែងអំណរគុណនិងអរគុណជាការដូចថាថ្លែងអំណរគុណទឹកចិត្តដល់អ្នកមីងធំធេងចាធំធេងរកអីប្រៀបទៅមិនបានទេណាបងចាព្រោះដល់ពេលអញ្ចឹងហើយទាំងនាងខ្ញុំទាំងអ្នកទាំងអស់គ្នានៅទីនេះសូមជូនពរអ្នកមីងឲ្យមានសុខភាពល្អចាសូមឲ្យអ្នកមីងចានិងលោកពូត្រូវជាស្វាមីរបស់អ្នកមីងជាផុតពីជំងឺទាំងឡាយចាក្រុមគ្រួសារអ្នកមីងជួបតែសេចក្តីសុខតរៀងទៅចាពិសេសសុខភាពអ្នកមីងឲ្យសុខភាពល្អអ្នកមីងចាព្រោះបនដែលអ្នកមីងធ្វើគឺលើសលប់ទៅហើយចាហើយបើតាមខ្ញុំដឹងមិនមែនអ្នកមីងធ្វើជូនបងតាមគ្រួសារទេចាជូនច្រើនគ្រួសារប៉ុនពេកចារាប់លែងអស់ហើយតាមរយៈបងស្រីនេះខ្ញុំហើយនាងខ្ញុំចាមិនមែនថាជួយតែគ្រួសារបងទេណារាប់លែងអស់ទៅហើយបងហើយពិសេសជាងគេមិនមែនថាជួយតែតាមរយៈនាងខ្ញុំហើយបងស្រីនាងខ្ញុំទេជួយតាមរយៈលោកពូដែលគាត់ធ្វើជា YouTube ដែរចាដើរជួយបងប្អូនដែលមានទុក្ខលំបាកនៅស្រុកខ្មែរហ្នឹងជួយតាមរយៈបងប្អូនផ្សេងហ្នឹងលោកពូដែលគាត់ធ្វើ YouTube ដែរហ្នឹងចាច្រើនអ្នកដែរបើតាមនាងខ្ញុំដឹងអញ្ចឹងអ្នកមីងគាត់ដូចថាចិត្តបនដូចទេវតាហ្មងឆ្លើយឆ្លងច្រើនគ្រួសាររំដោះទេចាហើយនាងខ្ញុំសូមអរគុណបងប្អូនដែរចាដែលកំពុងតែទស្សនា Channel នាងខ្ញុំតាំងពីវីដេអូមុនរហូតដល់វីដេអូឥឡូវចាសូមជូនពរបងប្អូនដែលកំពុងទស្សនាជួបសេចក្តីសុខសេចក្តីចម្រើនចាគ្រប់ក្រុមគ្រួសារចាហើយបើសិនជានាងខ្ញុំធ្វើទៅមានខុសទាស់កន្លែងណាសូមបងប្អូនអធិស្ឋាននៅខន្តីសម្រាប់នាងខ្ញុំផងចាសូមអភ័យទោសដោយសារនាងខ្ញុំថតផ្ទាល់មិនមានការព្រៀងទុកទេចាឃើញប៉ុណ្ណាថតប៉ុណ្ណឹងចាអញ្ចឹងសូមការអភ័យទោសពីបងប្អូនចាបើសិននាងខ្ញុំមានចន្លោះខ្វះខាតនៅត្រង់កន្លែងណាមួយចាហើយនាងខ្ញុំថ្ងៃនេះមកពីអ្នកបញ្ញាចាព្រោះខ្ញុំមកពីអ្នកបញ្ញាពេលខ្លះគាត់មកពេលខ្លះគាត់អត់អញ្ចឹងណាបងតាមនាងខ្ញុំដប់អស់ឬក៏ដប់មិនអស់បើខ្ញុំដប់អស់ខ្ញុំយកគាត់មកខ្ញុំជិះម៉ូតូបងបើខ្ញុំដប់អត់អស់ទេនៅផ្ទះខ្លះទៅគាត់អបសុកគាត់ចេះចង់តាមខ្ញុំអញ្ចឹងណាបងចាអញ្ចឹងនាងខ្ញុំសូមអរគុណបងប្អូនហើយនីតិនេះគឺជានីតិបញ្ចប់ហើយនាងខ្ញុំសូមអរគុណនិងសូមជម្រាបលាចាបងអើយបងឯងស្ដាប់បាននឹងនិយាយណាបាសហ្នឹងមកអាចបើកជាវត្ថុឬក៏មញ៉េបានសិនបងណាហើយចាំពេលខ្ញុំបញ្ចូល memory ជាមួយនឹងប័ណ្ណចម្រៀងចាហើយបងទុកសិនក៏បានដែរចាំពេលយក memory មកអញ្ចឹងណាបងចាព្រោះស្អែកហ្នឹងខ្ញុំយក memory មក
មកដល់ឯណាបងណាចាអញ្ចឹងរៀបចំដាក់ចូលក្នុងប្រអប់សិនណាបងណោះអញ្ចឹងនេះឆ្នាំបងប្រើប្រាស់មើលលាបជូនគាត់ផងបងណាចាបងមានចម្ងល់អីទៀតដែរ អត់មានជំនួយ អត់មានទេបងណោះអញ្ចឹងខ្ញុំលាបបងឯងទៅវិញណាបងចា អត់មានសុំមិនថាទីនេះអត់មានមកសុំមិនចេះบอกទីบอกសុំនេះសុំទៅធ្វើកង់មិនសុំមកទៅ អញ្ចឹងទេ អត់មានសុំ បាទមានកង់អត់មានម៉ូតូជិះ មានហ្នឹងចែកផ្សេងទីដែរហ្នឹងទៅខេត្តអីហ្នឹងរបស់ទៅមកទៅជួម៉ូតូខេត្តអីទី ចា អីជីមកជី ចាចាំបងខ្ញុំលាបសិនណាបងណាពេលនេះចាទៅវិញណាបងរៀបចំទុកខ្លួនឯងកាត់ដែរបងចាអញ្ចឹងអានេះវាស្រាលដែរបងនេះចាកំភ្លើតដែរល្មមចាចាំបងរៀបចំទុកណាបងខ្ញុំដល់ថាយប់វិញខ្ញុំលាបទៅវិញណាបងណាពេលនេះចាទៅវិញណាចា មានឲ្យមានកម្មទេវាឆ្លងណា